ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះដែរខ្ញុំមានត្រីឆ្ដោមួយធំចាហើយត្រីនេះដែរគឺបានមកពីបងប្រុសខ្ញុំគាត់ទៅបបកចាទៅបបកផ្ទាល់នៅទន្លេសាបចាអញ្ចឹងបានមកធំមកហើយក៏ដាក់ក្លាសេអញ្ចឹងទៅហ្នឹងហើយដល់សារតែឃើញត្រីធំល្អហើយសាច់ល្អអញ្ចឹងក៏គិតថាចង់ផ្លះវាចាយកសាច់វាហ្នឹងយកមកធ្វើភ្លាត្រីពុកម៉ែបងប្អូនទាំងអស់គ្នាចាឥឡូវខ្ញុំចាប់ផ្ដើមធ្វើស្អាតហើយលាងស្អាតហើយឥឡូវផ្លះចាយើងហាន់វាដុំៗទូប្រទេសស្អាតស្អាតអញ្ចឹងណាបងប្អូនហើយឥឡូវហ្នឹងចាប់ផ្ដើមចាច្របាច់ក្រូចឆ្មាដាក់រំដេងជាមួយនឹងទឹកខ្ទឹមដើម្បីច្របាច់ឲ្យសាច់ត្រីហ្នឹងគឺវាងាប់សាច់ហើយវាឆ្អិនណាចានៅពេលដែលវាឆ្អិនគឺសាច់ត្រីហ្នឹងវាទៅប្រែពណ៌ទៅជាសវិញណាពុកម៉ែបងប្អូនទាំងអស់គ្នាដោយសារតែវាចេញពីរំដេងហើយនឹងក្រូចឆ្មាអញ្ចឹងយើងផ្អាប់ទុកចោលទៅមកស្ទុះទាំងងំតាយើងចាប់ផ្ដើមចាធ្វើទឹកត្រីបន្លែបេះបន្លែទៅអីចឹងទៅគឺសាច់ត្រីយើងគឺឆ្អិនមកល្មមតែម្ដងចាអញ្ចឹងយើងងាយចានៅក្នុងធ្វើឲ្យចំណេញពេលវេលាទៀតហើយពុកម៉ែបងប្អូនចាប់ផ្ដើមប្រែពណ៌ទៅជាសហើយឥឡូវយើងបុកដាក់ដីហើយបុកទៅសម្រាប់ដាក់ចានធំយើងបុកចឹងមើលបុកវ៉ាវបុកដៃដីមកដែរជិតហើយបងអូនអើយចុងភៅវៃក្មេងបាទបងអូនចុងភៅតូចចាឥឡូវខ្ញុំមកធ្វើការបេះជីបងប្អូនទាំងអស់គ្នានេះគឺជីខ្ញុំបេះផ្ទាល់ណាចាបេះចឹងទៅដើម្បីឲ្យវាលាស់ស្លឹកផងចាហើយសំខាន់គឺជីយើងដាំខ្លួនឯងធម្មជាតិពិតតែម្ដងឥឡូវយើងមកធ្វើការលាយបន្លែចាហាន់បន្លែអីគឺខ្ញុំហាន់សពតែម្ដងបងប្អូនចាមានគ្រប់មុខមានស្លឹករាំងការ៉ុតម្រះគល់ស្លឹកគ្រៃគឺចោលបានទេណាបងប្អូនទាំងអស់គ្នាចាជាមួយនឹងជីដែលខ្ញុំបានបេះមិញហ្នឹងហើយដាក់ម្ទេសរៀងច្រើនតិចមកបងប្អូនអាចច្របល់មួយសាច់ត្រីហ្នឹង